បាទអញ្ញាតនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនបាទដែលនៅតាមបណ្ដាខេត្តឬក៏បណ្ដាទីក្រុងភ្នំពេញពុកម៉ែបងប្អូនណាបាទបាទមកដល់ថ្មីមួយគ្រឿងទៀតហើយបងប្អូនបាទប្រភេទ Lexus បាទ ES 300បងប្អូនបាទឆ្នាំ02 V6 បាទប៉ុង1បាទប្រភេទឡានស្អាតពណ៌មាសបាទអញ្ចឹងសម្រាប់តែពុកម៉ែបងប្អូនដែលតាមបាទតែងតែសួររកបាទប្រភេទ Lexus ES 300បាទឆ្នាំ02ប្រភេទឡានស្អាតឯកសារមកគ្រប់ពុកម៉ែបងប្អូនអាចមកមើលឡានមួយគ្រឿងនេះបានពុកម៉ែបងប្អូនណាបាទបាទឡានមួយគ្រឿងនេះតុបតែងរួចអស់ហើយបងប្អូនណាបាទជាមួយនឹងផ្នែកខាងមុខនេះដែរបងប្អូនបាទខាងមុខបាទជាគៀងអីបងប្អូនណាបាទគុជរួចរាល់អស់ហើយបងប្អូនបាទផ្លាកលេខជាន់វែងបងប្អូនបាទផ្លាកលេខភ្នំពេញ 2S ដុល្លារ0007ពុកម៉ែបងប្អូនណាបាទផ្លាកលេខគឺផ្លាកលេខកំងតែម្ដងពុកម៉ែបងប្អូនបាទ ចឹងពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តពុកម៉ែបងប្អូនចង់ទិញដាច់បៃដូរបាទបានពុកម៉ែបងប្អូនណាបាទពុកម៉ែបងប្អូនអាច call សាកសួរបានតាមលេខទូរស័ព្ទខាងក្រោមវីដេអូឬក៏មកមើលដល់ទីតាំងបងប្អូនបាទទីតាំងនៅភ្នំពេញពុកម៉ែបងប្អូនណាបាទចឹងពុកម៉ែបងប្អូនទៅមើលអេតាឡានមកជុំទៅបាទតិចទៀតខ្ញុំនឹងលម្អិតផ្នែកខាងក្នុងជូនពុកម៉ែបងប្អូនទស្សនាបងប្អូនណាបាទបងប្អូនយ៉ាន់នេះបាទគឺយ៉ាន់ទើបនឹងលេងទេបងប្អូនណាបាទសបកកង់កាឡានៅជ្រៅបាទ សាច់ដៃទឹកថ្នាំអីគឺនៅស្ងួតស្មើល្អបងប្អូនណាបាទភ្លីអីពីមុខរហូតដល់ក្រោយបាទគឺនៅស្អាតមែនតែនពុកម៉ែបងប្អូនបាទបាទក្រោមបាទអីអត់មានច្រេះពុកអីទេពុកម៉ែបងប្អូនណាបាទទឹកថ្នាំនៅស៊ីនច្រើនពុកម៉ែបងប្អូនបាទបាទបាទក្រោមអីអត់ពុកច្រេះអីទេបាទធានាជូតបាទឯកសារមកគ្រប់ពុកម៉ែបងប្អូនណាបាទបងប្អូនមកមើលផ្នែកខាងក្រោយវិញបងប្អូនបាទខាងក្រោយស្តុបក្រោយអីគឺនៅសំណុំស៊ីននៅភ្លឺថ្លាល្អបាទផ្លាកលេខជាន់ផ្លាកលេខបាទ 2S បាទ007ពុកម៉ែបងប្អូនបាទគឺប្រភេទស្អាតតែម្ដងបងប្អូនបាទមើលឆ្វេងស្ដាំបាទឆ្វេងស្ដាំស្អាតអស់ហើយបងប្អូនណាបាទ UV មកជុំហើយលេងដៃទ្វាររួចអីរួចអស់ហើយពុកម៉ែបងប្អូនណាបាទអញ្ចឹងពុកម៉ែបងប្អូនទៅមើលបាទផ្នែកម្លុកម៉ាស៊ីនវិញបាទមុខក្រោយអីធានាជូនពុកម៉ែបងប្អូនណាបាទអត់មានប្រវត្តិប៉ះពីអីទេពុកម៉ែបងប្អូនគឺឡានស្អាតតែម្ដងបាទ បាទពុកម៉ែបងប្អូនមកមើលផ្នែកម្លុកម៉ាស៊ីនវិញពុកម៉ែបងប្អូនណាបាទម៉ាស៊ីនអីបងប្អូនណាបាទគឺនៅថ្មីចេះតែម្ដងម៉ាស៊ីនឆេះស្ងាត់ប្រអប់លេខជាន់ស្រួលបាទប្រព័ន្ធប្រាំង ABS អីគឺនៅដំណើរការពុកម៉ែបងប្អូនណាបាទកលៀតអីស្អាតពុកម៉ែបងប្អូនបាទកលៀតអីគឺនៅសនំសេនពុកបងប្អូនណាបាទអត់មានបុកប៉ះអីទេច្រេះពុកគ្មានទេបាទតានីជូនបាទជាមួយនឹងសាច់ថ្នឹមបាទសាច់ថ្នឹមអីគឺនៅសនំដែរបងប្អូនណាបាទអត់មានប្រហើថ្នាំប្រហើអីទេពុកម៉ែបងប្អូនអាគុយនេះថ្មីមកគ្រាប់ហើយបាទ កលៀតអីស្អាតពុកម៉ែបងប្អូនណាបាទកលៀតបាទបាទម្ចាស់ប្រើថែបងប្អូនអើយម្ចាស់នៅភ្នំពេញទេពុកម៉ែបងប្អូនបាទតានេជូនបាទប្រភេទឡានស្អាតឯកសារមកគ្រប់បាទសម្រាប់អ៊ំពូមីងតម្រូវការ call មកពុកម៉ែបងប្អូនណាបាទរីឯតម្លៃអាចចរចាបានតាមលេខទូរស័ព្ទឬក៏ chat ចូល page ពុកម៉ែបងប្អូនណាបាទនេះមកមើលយ៉ាន់បងប្អូនណាបាទយ៉ាន់លេងរួចបាទសវកកង់គឺកាឡានៅជ្រៅអញ្ចឹងពុកម៉ែបងប្អូនណាបាទកលៀតបាទអឺ ឯកសារបងប្អូនបាទឯកសារពន្ធផ្លូវ2024 25រួចហើយបាទពន្ធផ្លូវ60ម៉ឺនបាទឈៀក2027គល់មួយង៉ែតឯកសារមកគ្រប់បាទបាទមកមើលទ្វារខាងស្ដាំវិញបងប្អូនណាបាទទ្វារខាងស្ដាំអីបាទសាច់ដែកសាច់ជ័រសាច់អីបងប្អូនណាបាទទឹកថ្នាំអីគឺនៅភ្លឹងពុកម៉ែបងប្អូនអើយបាទអញ្ចាំងទ្វារអញ្ចាំងអីស្អាតនៅភ្លឺនៅថ្មីបងប្អូនបាទកលៀត កលៀតអីស្អាតអស់ហើយបងប្អូនបាទជាមួយនឹងតាប់ឡូ Formica កម្រាលតាប់ឡូរួចរាល់បាទមកខាងក្នុងអីមកឆ្ងាញ់ Android ហើយអីហើយរួចរាល់អស់ហើយពុកម៉ែបងប្អូនណាបាទស្រោមចង្កូតបាទស្បែកពូកស៊ីនបាទអត់មានរហែកអត់មានអីទេក៏អីចុចបាទកម្រាលជើង VIP រួចរាល់អស់លីងពុកម៉ែបងប្អូនណាបាទកលៀតអីស្អាតបងប្អូនបាទបាទមកមើលទ្វារនេះបាទទ្វារក្រោយវាវិញបាទទ្វារក្រោយអីក៏នៅភ្លឹងនៅពុកម៉ែបងប្អូនណាបាទ វាក្រោយបាទអត់មានច្រេះពុកអត់មានបុកប៉ះអីទេម៉ែបងប្អូនបាទមកមើលកលៀតបាទកលៀតវិញបាទកលៀតស្អាតពុកម៉ែបងប្អូនបាទកលៀតបាទពូកៅអីអីបាទពូក្រោយអីបាទគឺនៅសនំសេនពុកម៉ែបងប្អូនណាបាទពូកៅអីបាទខាងក្នុងថ្មីបងប្អូនណាបាទដបោបើកបាទ full ពេញឡានមួយគ្រឿងនេះពុកម៉ែបងប្អូនបាទបាទមកមើលទ្វារខាងឆ្វេងវិញបងប្អូនបាទសាច់ទ្វារបងប្អូនណាបាទ សាច់ទ្វារអីបាទនៅស្អាតពុកម៉ែបងប្អូនណាបាទអត់ចេះពុកអីទេខ្ញុំនឹងអត់ត្រួសត្រាសជូនពុកម៉ែបងប្អូនបាទកុំឲ្យពុកម៉ែបងប្អូនមកខកជើងពុកម៉ែបងប្អូនណាបាទតានីឲ្យបងប្អូនបាទឡានស្អាតបាទឯកសារមកគ្រប់ពុកម៉ែបងប្អូនណាបាទតានីជូនបាទ ផិនភាកឡានមិនឲ្យខុសទេពុកម៉ែបងប្អូនណាបាទបាទនេះមើលតាគៀកខាងឆ្វេងវិញបងប្អូនណាបាទគៀកខាងឆ្វេងអីស្អាតពុកម៉ែបងប្អូនបាទតាគៀកអីនៅភ្លឹងខាងក្នុងអីបាទថ្មីបាទជាងទ្វារជាងអីស្អាតពុកម៉ែបងប្អូនណាបាទបាទកលៀតទ្វារកលៀតអីអេមបាទមកមើលនេះគូតក្រោយបាទកែងអីបងប្អូនណាបាទអត់មានបុកប៉ះអីទេពុកម៉ែបងប្អូនបាទទឹកថ្នាំទឹកអីគឺនៅស្អាតរួចរាល់អស់ហើយបងប្អូនបាទអត់មានច្រេះពុកអត់មានអីទេបាទកលៀតអីស្អាតពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនចាប់អារម្មណ៍ពុកម៉ែបងប្អូនអាច call សាកសួរបានពុកម៉ែបងប្អូនណាបាទបាទអញ្ចឹងកុំឲ្យខាតពេលយូរបាទមុននឹងបញ្ចប់បាទសូមអរគុណដល់ពុកម៉ែបងប្អូនដែលតាមដានរាល់ការផ្សព្វផ្សាយបងប្អូនណាបាទពី page បាទមេងគីមទិញលក់ឡានពុកម៉ែបងប្អូនណាបាទអញ្ចឹងពុកម៉ែបងប្អូនជួយ share ជួយ like page, share page បាទ follow page, comment ពុកម៉ែបងប្អូនណាបាទដើម្បីឲ្យវីដេអូនេះបានទៅដល់អ៊ំពូមីងដែលមានតម្រូវការប្រភេទឡានយកទៅជិះលក្ខណៈគ្រួសារអ៊ំពូមីងអាច chat សួរបានពុកម៉ែបងប្អូនណាបាទ។